បានព្រះពុទ្ធព្រះអង្គថាបើពេលខឹងកុំនិយាយហើយកុំតបតអីទៅងូតទឹកទៅទៅពុះអោសទៅទៅធ្វើនេះធ្វើនោះទៅតែ4 5នាទីទៅវាបាត់ហើយហ្នឹងហើយដល់ពេលហើយមនុស្សយើងឆោតញាតិញោមដល់ពេលទោសៈចូលអានឹងកៅខ្មោចចូលខ្មោចទោសៈចូលហ្នឹងពេលដែលខ្មោចមិនទាន់ចូលអត់អីទេដល់ពេលខ្មោចទោសៈនឹងចូលគឺគ្រោះថ្នាក់តែហ្មងទៀតហើយអត់ចេះតប់កំហឹងអត់ធន់មិនបានទេអានាទី2នាទីហ្នឹងជ្រុលរហូតដល់ធ្វើឃាតសម្លាប់អ្នកនេះសម្លាប់អ្នកនោះតែទៅចេះអត់ធន់នៅក្នុងគុកនេះឃាតកម្មគិតទុកជាមុនហ្នឹងចន្លោះ10ឆ្នាំទៅ15ឆ្នាំហ្នឹងហើយហើយទៅអត់ធន់នៅក្នុងគុកត្រមឡើង10ឆ្នាំជាមកភាពសូមជម្រាបថាដំណើរនៃសង្ខារធម៌គឺតែងមានការប្រែប្រួលកណ្ដាប្រែប្រួលអញ្ចឹងហើយបានដំណើរនៃការប្រែប្រួលនេះគឺមិនអាចពីណាហាមឃាត់បានទេគ្រាន់តែការប្រែប្រួលនោះគឺប្រែប្រួលពីចំណុចណាទៅចំណុចណាវាជាដំណើរធម្មជាតិដំណើរចិត្តឧទាហរណ៍ថាវ័យក្នុងវ័យរបស់មនុស្សយើងនេះមានបឋមវ័យមជ្ឈមវ័យនិងបច្ឆមវ័យមានន័យថាវ័យបឋមវ័យដំបូងហើយវ័យកណ្ដាលហើយនិងវ័យបញ្ចប់ជួនកាលមនុស្សយើងអាចឆ្លងកាត់ដល់វ័យមជ្ឈមវ័យទេគឺស្លាប់ពីក្មេងមែនទេញាតិញោមមែនទេហើយអ្នកខ្លះមិនបានឆ្លងដល់បច្ឆមវ័យទេគឺនៅក្នុងមជ្ឈមវ័យហ្នឹងវ័យកណ្ដាលហ្នឹងកំពុងតែរត់ទទួលទានហ្នឹងក៏ស្លាប់ហើយអ្នកខ្លះឆ្លងរហូតដល់បច្ឆមវ័យដូចយ៉ាងអាយដំឧត្តមសេនីយ៍ត្រីឈឿនសវុតគាត់អាយុប្រហែលហ៎អូហ្នឹងហើយ70គឺបានឆ្លងចូលដល់បច្ឆមវ័យហ្នឹងហើយនេះជាវ័យដែលមនុស្សយើងមិនងាយឆ្លងដល់ទេហ្នឹងហើយគឺច្រើនតែក្នុងមជ្ឈមវ័យហ្នឹងគឺថាស្លាប់ច្រើនសប្តាហ៍ថ្ងៃហើយឥឡូវនេះបឋមវ័យហ្នឹងក៏ច្រើនទៀតដោយសារកត្តាច្រើនកត្តាសុខភាពផ្លូវកាយហើយនិងកត្តាសុខភាពផ្លូវចិត្តសេចក្តីនេះអាត្មាចង់ឲ្យញាតិញោមបានជ្រាបថាបើគុំតែមានដំណើរនៃសង្ខារធម៌ដែលប្រែប្រួលម្លេះសំមនុស្សយើងនេះប្រមាទខ្លាំងណាស់ញាតិញោមមែនឬមែនញាតិញោមប្រែប្រួលប៉ុណ្ណឹងហើយនៅតែមនុស្សយើងអត់សូវញញើតក្នុងការធ្វើអំពើបាបទេគឺដោយអំណាចកិលេសដែលកើតមាននៅក្នុងចិត្តនឹងមករុករៀនទន្ទ្រានអាត្មាចង់ទាញជាន័យធម៌ឲ្យញាតិញោមបានជាបទសិក្សាបទពិចារណាក្នុងធម៌លោកពោលថាអនិច្ចំទុក្ខំអនត្តាឮទេឮពាក្យហ្នឹងទេមកបនសពហ្នឹងឮពាក្យហ្នឹងញាតិញោមហ្នឹងហើយពាក្យនេះគឺនិយមប្រើនៅពេលបនអីញាតិញោមបនសពហ្នឹងហើយបនសពណាក៏អត់ចោលទេរូបੰអនិច្ចំទុក្ខំអនត្តាតាឃើញទេប៉ុន្តែពេលដែលអត់មានកម្មវិធីហ្នឹងអត់ទៅបានឃើញទេមែនឬមែនទេនោះ
ដែលពីណាទៅសរសេរដាក់នៅមុខផ្ទះថាអនិច្ចំទុក្ខំអនត្តាគ្រប់ផ្ទះសបាយទេថាអត់ទេតែដល់ពេលមានអ្នកស្លាប់ស្លាប់ទៅឃើញពាក្យនឹងមកអញ្ចឹងមានន័យថាអនិច្ចំទុក្ខំអនត្តានឹងមានតែពេលមានអ្នកស្លាប់ឬក៏វាមានគ្រប់ពេលវេលាមកយិនញោមឆ្លើយមកមានគ្រប់ពេលវេលាហើយថ្ងៃនេះថ្ងៃដែលអាត្មាពងទេសនេះអាត្មាទេសឲ្យអ្នកស្លាប់ឬក៏ទេសឲ្យអ្នករស់ពងស្លាប់អើពងស្ដាប់ញោមញោមឆ្លើយឲ្យខ្លាំងតិចមើលអាត្មាទេសឲ្យអ្នកស្លាប់ឬទេសឲ្យអ្នករស់កំពុងស្លាប់អើកំពុងស្ដាប់អូគឺទេសឲ្យអ្នកកំពុងរស់ដែលកំពុងស្ដាប់មិនកំពុងស្លាប់ទេគឺទេសឲ្យអ្នកដែលកំពុងរស់ស្ដាប់បងកំពុងរស់ស្ដាប់អញ្ចឹងអនិច្ចំនេះញាតិញោមតើមានធัวអីតាមពិតបើទោះជាមិនមានដាក់ជាអសរនឹងមុខផ្ទះឬក៏មុខវត្តឬក៏នៅទីកន្លែងណាឲ្យក្រឹកក្រែងដោយពាក្យមួយចំនួនដែលគេកំពុងតែដាក់គ្រប់ទីកន្លែងនោះក៏ដោយក៏ប៉ុន្តែអនិច្ចំទុក្ខំអនត្តាបាននឹងកំពុងថិតនៅជាមួយយើងគ្រប់គ្នាមែនឬមែនយ៉ាងនោះទោះបីមិនមានផ្លាកដាក់ពាក្យនឹងកកឬមិនបានដាក់នឹងខ្លោងទ្វារវត្តខ្លោងទ្វារសាលារៀនខ្លោងទ្វារផ្ទះយើងតែអនិច្ចំទុក្ខំអនត្តានឹងបាននឹងកំពុងថិតក្នុងជីវិតរបស់យើងគ្រប់គ្នាញាតិញោមពុទ្ធបរិស័ទទាំងឡាយយើងគិតមើលដំណើរនៃជីវិតអនិច្ចំនេះទុក្ខំនេះអនត្តានេះបុរាណយើងបានចងជាពាក្យថា3នៅក្នុងខ្លួន4នៅក្នុងសាច់1កាត់ផ្ដាច់2ជាប់តាមចាំទេញាតិញោម3នៅក្នុងខ្លួនអីគេគឺអនិច្ចំទុក្ខំអនត្តានិយាយលើមួយថ្ងៃហើយហ្នឹងអីសិស្សនេះដល់កញ៉ៃលើបាសទូហើយអនិច្ចំអញ្ចឹង3នៅក្នុងខ្លួនហ្នឹងគឺអនិច្ចំទុក្ខំអនត្តាមិនអនត្តាទេណាបើអនត្តាទៅជាអនិច្ចយាយវិញតែអនត្តាអណោតតជាងតស្អាអនត្តាហ្នឹងហើយ4នៅក្នុងសាច់ស្អីគេញាតិញោមគឺមហាភូតរូប4មហាភូតរូប4គឺដីទឹកភ្លើងខ្យល់នោះយើងអត់ធាត4ហ្នឹងរស់កើតទេអត់បានទេតែមានដីទឹកភ្លើងខ្យល់នៅយើងអត់តែទឹកហ្នឹងក៏ស្លាប់ដែរហើយអត់តែខ្យល់ដកដង្ហើមហ្នឹងក៏ស្លាប់ដែរអត់តែភ្លើងហ្នឹងនៅក្នុងរូបកាយយើងវាមានធាតុភ្លើងមួយហៅថាតេជោធាតុចំអិនអាហារមកកម្ដៅរូបកាយសរីរាង្គហ្នឹងក្ដៅត្រជាក់ក្ដៅត្រជាក់ហ្នឹងបើត្រជាក់អត់ក្ដៅក៏ងាប់ក្ដៅអត់ត្រជាក់ហ្នឹងក៏ងាប់អញ្ចឹងគឺថាអត់ណាមួយមិនបានទេត្រូវតែមានទាំង4ហ្នឹង
រួមទាំងអាកាសធាតុនិងវិញ្ញាណធាតុមួយទៀតអញ្ចឹងធាតុទាំង4នេះគឺសំខាន់អញ្ចឹង3នៅក្នុងខ្លួន4នៅក្នុងសាច់មួយកាត់ផ្ដាច់អីគេញាតិញោមមួយកាត់ផ្ដាច់អីគេគឺមច្ចុរាជសេចក្តីស្លាប់នេះហើយ2ជាប់តាមនេះអៃដាមឈឿនសវុតកាត់បានយកអីទៅតាមនេះមើលរបស់របរឋានៈបុណ្យស័ក្តិទូនីតិផ្ទះសបែងទ្រព្យសម្បត្តិទាំងអស់មានបានយកទៅកើតទេអត់ទេមានតែ2ទេដែលយកទៅតាមរបស់មនុស្សយើងគ្រប់គ្នានេះគឺបុណ្យ1បាប1តែប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងមួយទៀតមិនថា3នៅក្នុងខ្លួន4នៅក្នុងសាច់1កាត់ផ្ដាច់2ជាប់តាមទេគឺលោកប្រើពាក្យថា3អ្នកសែង4អ្នកហែម្នាក់នៅលើក្រេ2ជាប់តាម3អ្នកសែង4អ្នកហែម្នាក់នៅលើក្រេ2ជាប់តាមហែហែមិនញោមខ្ញុំតានៃតែមួយទេនៃតែមួយទេ3អ្នកសែងគឺអនិច្ចំទុក្ខំអនត្តាសែងទៅគប់កលែងទាំងអស់ញោមទៅផ្សារក៏សែងញោមទៅផ្សារញោមទៅវត្តក៏សែងញោមទៅវត្តញោមទៅទីណាកលែងណាទៅចំការទៅស្រែនឹងសែងញោមទៅរហូតអនិច្ចំទុក្ខំអនត្តា4នេះហែគឺដីទឹកភ្លើងខ្យល់ហែហោមញោមរហូតញោមដេកក៏ហែទៅដេកទៅញោមទៅណាក៏ហែទៅនឹងដីទឹកភ្លើងខ្យល់ទៅហែហោមញោមរហូតហ្នឹងហើយហើយម្នាក់នៅលើក្រែនឹងគឺអ្នកស្លាប់នឹងឯងមច្ចរាជនឹងហើយ2ជាប់តាមបុណ្យ1បាប1ប៉ុន្តែអ្វីដែលអាត្មាចង់និយាយពេលនេះគឺចង់និយាយថាដំណើរនៃការប្រែប្រួលវាជាដំណើរធម្មជាតិអញ្ចឹងសូមឲ្យប្រែប្រួលពីមនុស្សទៅជាទេវតាមែនទេយ៉ាងនេះមែនទេប្រែពីមិនល្អទៅជាល្អប្រែពីទាបឲ្យទៅជាពងពោះប្រែពីអត់រីចម្រើនឲ្យទៅរីចចម្រើនសូមឲ្យប្រែទៅអញ្ចឹងវិញនឹងកុំឲ្យប្រែពីមនុស្សទៅប្រែទៅនរកទៅអសុរកាយប្រែពីរីចចម្រើនទៅជាវិនាសអន្តរធានទៅជាសាបសូន្យដែលក្នុងន័យមិនល្អផ្សេងផ្សេងអញ្ចឹងសូមឲ្យប្រែប្រួលទៅអញ្ចឹងវិញការស្លាប់វាជាច្បាប់នៃធម្មជាតិប៉ុន្តែសូមឲ្យប្រែប្រួលទៅតាមអំណាចបុណ្យគឺថាសូមឲ្យបានទៅសុគតិភពចតុមហារជិកាតាវតឹងសាយាមាតុសេតានិមានអរតីបរនិមិត្តសាវតីបើទោះថាមិនបានទៅក្នុងឋានពងពោះក៏សូមមកត្រឹមជាមនុស្សដែលជាសុគតិមួយដែរហើយស្ថិតនៅក្នុងត្រកូលសមាទិដ្ឋិហើយស្ថិតនៅក្នុងត្រកូលដែលមានបុណ្យណាមានបុណ្យធ្វើទុកហើយពពេចកតបុញ្ញតានឹងសូមឲ្យប្រែប្រួលទៅអញ្ចឹងវិញតោះណាញាតិញោមហើយបើទុកបើទុកប្រពុតមិនឲ្យលះបង់ទេទុកគឺឲ្យកំណត់ដឹងណាឲ្យកំណត់ដឹងថាវាជាទុកអត់ឲ្យយើងកន្ទក់កន្ទែងការទុកត្រួតទុកទេណាឲ្យទៅតាមដំណើរនៃសេចក្តីទុកនឹងទៅពីព្រោះវាជាដំណើររបស់ធម្មជាតិហ្នឹងហើយអនត្តាហ្នឹងក៏
យើងប្រឡែងអនត្តានឹងប្រែថាប្រឡែងអត់ប្រកាន់មមអត់មកប្រកាន់មមក្នុងការសន្មត់នឹងថាជាខ្ញុំថាជាអ្នកដតីរហូតដល់មានការប្រកួតប្រជែងមានការឈ្លោះទាស់ទែងគ្នាក្នុងរឿងអ្វីអ្វីនៅក្នុងលោកនេះទេក្នុងធម៌ញាតិញោមក្នុងធម៌លោកបានបញ្ជាក់ថាហេតុអីបានមនុស្សយើងមិនសូវបានស៊ីជម្រៅក្នុងអនិច្ចំទុក្ខំអនត្តានឹងថាមកពីមានធម៌3ទៅបាំងញោមធម៌3បាំងអនិច្ចំទុក្ខំអនត្តាអនិច្ចំនេះបាំងដោយអីញាតិញោមដោយលោភៈលោភៈលោភៈនេះអង្គធម៌គឺលោភៈចតុសិកវាមានលក្ខណៈជាប់ជំពាក់ហ្នឹងហើយហើយដល់ពេលជាប់ជំពាក់ខ្លាំងទៅអត់មើលឃើញការប្រែប្រួលនៃសង្ខារធម៌ទេញាតិញោមដែលសម័យថាស្អែកយើងងាប់ហេអត់ទេគេដូចថាហើយមានតែគិតថាអញ10ឆ្នាំទៀតអញត្រូវអី20ឆ្នាំទៀតអញត្រូវអីស្អែកនេះអញត្រូវអីទៅណាមកណាគឺគិតអញ្ចឹងរហូតប៉ុន្តែក៏នឹងឲ្យដាក់ផែនការរហូតប៉ុន្តែប្រពុតឲ្យចម្រើនមរណានុសតិមរណងមេភវិសតិអញនឹងស្លាប់អង្គឲ្យយើងពិចារណាមរណានុសតិរហូតប៉ុន្តែជាទូទៅមនុស្សក្នុងភពផែនដីនេះមានអ្នកណាទៅពិចារណាអញ្ចឹងគ្រប់គ្នានោះអត់ទេអញ្ចឹងដោយអំណាចនៃលោភៈហ្នឹងទៅបាំងអនិច្ចំអត់ឃើញភាពមិនទៀងទេអញ្ចឹងណាដល់អញ្ចឹងទៅមិនសូវបានគិតឃើញរឿងបុណ្យរឿងទានអត់ទៅបានគិតឃើញរឿងរៀនធម៌រៀនអាអីទេខំរួរហូតដល់អ្នកខ្លះស្លាប់នៅកន្លែងធ្វើការស្លាប់នៅចំការស្លាប់នៅស្រែស្លាប់នៅទីណាណាអីហ្នឹងក៏មានសពគ្រប់អីដូចហើយអត់បានមកបំពេញបុណ្យកុសលមិនបានធ្វើទានមិនបានរក្សាសីលមិនបានចម្រើនសមថៈភាវនាទេថាមកពីអីមកពីមានធម៌មួយហ្នឹងលោភៈហ្នឹងទៅបាំងអនិច្ចំហ្នឹងហើយហើយបើអត់បាំងទេណាពិចារណារឿយរឿយគឺថាយើងឆ្លៀតធ្វើបុណ្យធ្វើទានរក្សាសីលអីរហូតមកហ្នឹងទី1ធម៌ទី2បាំងទុក្ខញាតិញោមធម៌អីញាតិញោមដឹងថាបាំងទុក្ខធម៌អីគឺទោសៈទោសៈចតុសិកនេះអង្គធម៌គឺទោសៈនឹងអង្គធម៌គឺទោសៈចតុសិកហ្នឹងឯងដែលមានលក្ខណៈខឹងកំហឹងក្រោតអង្គធម៌ហ្នឹងក្រោតខឹងកំហឹងគំនុំគំគួនបដិខៈថ្នាំងថ្នាក់ទាំងអស់ហ្នឹងគឺអង្គធម៌ទោសៈចតុសិកហ្នឹងឯងដែលវាមានលក្ខណៈទោសចិត្តជាលក្ខណៈហ្នឹងហើយដល់ទៅអញ្ចឹងទៅមើលញាតិញោមសម័យមើលអ្នកដែលខឹងខ្លាំងហ៎គឺអត់ដឹងថាទុកនៅនឹងមុខវានឹងមានអីកើតឡើងទេឧបមាថាយើងខឹងគេខ្លាំងយើងជ្រុលតបកំហឹងអត់បានដូចយ៉ាងអុកញ៉ាថ្ងៃមុនដែលបាញ់ប្តីប្រពន្ធស្លាប់នោះណាហ្នឹងហើយកំហឹងបើតបបានតែ2នាទីគឺថាធូរមកធូរអញ្ចឹងបានប្រពុតព្រះអង្គថាបើពេលខឹងក៏មិននិយាយហើយកុំតបតអីទៅងូតទឹកទៅទៅពុះអោសទៅទៅធ្វើនេះធ្វើនោះទៅតែ4 5នាទីទៅវាបាត់ហើយហ្នឹងហើយដល់ពេលហើយមនុស្សយើងឆោតណាស់ញាតិញោមដល់ពេល
ទោសៈចូលអានឹងគេហៅខ្មោចចូលណាខ្មោចទោសៈចូលហ្នឹងពេលដែលខ្មោចមិនទាន់ចូលអត់អីទេដល់ពេលខ្មោចទោសៈនឹងចូលគឺគ្រោះថ្នាក់តែហ្មងទៀតហើយអត់ចេះតបកំហឹងអត់ធន់មិនបានទេអានាទី2នាទីហ្នឹងជ្រុលរហូតដល់ធ្វើឃាតសម្លាប់អ្នកនេះសម្លាប់អ្នកនោះតែទៅចេះអត់ធន់នៅក្នុងគុកនេះឃាតកម្មគិតទុកជាមុនហ្នឹងចន្លោះ10ឆ្នាំទៅ15ឆ្នាំហ្នឹងហើយហើយទៅអត់ធន់នៅក្នុងគុកត្រមឡើង10ឆ្នាំជាងហ្នឹងហើយអញ្ចឹងសេចក្តីនេះចង់បញ្ជាក់ថាហេតុអីបានទុកខាងនឹងវាកើតមានសម្រាប់មនុស្សគ្រប់គ្នានឹងថាមកពីទោសៈនឹងវាទៅបាំងអត់ឃើញថាពេលដែលប្រព្រឹត្តអំពើបាបកម្មនឹងសេចក្តីទុកនឹងកើតមានសម្រាប់ជីវិតរបស់យើងនឹងគឺថាបាំងឈឹងហ្មងនឹងអត់ឃើញហ្នឹងហើយរហូតដល់មានករណីធ្វើឃាតសម្លាប់ឪពុកម្ដាយខ្លួនឯងហ្នឹងហើយហើយជួនកាលខឹងខ្លាំងពេកញាតិញោមមើលលោតទៅលើផ្ទះមកអីនឹងមកជន់ពីរជន់នឹងបាក់ដៃបាក់ជើងហ្នឹងហើយហើយខឹងម៉ែខឹងឪនឹងលោតទឹកស្ពានជ្រួយចង្វាហើយលេបថ្នាំសម្លាប់ខ្លួនអីអីគាត់តែម៉ែឪស្ដីបន្ទោសបន្តិចបន្តួចអីហ្នឹងឃើញទេទុកកើតមានគ្រប់ពេលវេលាដោយអំណាចនៃទោសៈដែលវាទៅបាំងមិនឲ្យយើងមើលឃើញសេចក្តីទុកនៅក្រោយពេលដែលយើងបានប្រព្រឹត្តនឹងបាំងអញ្ចឹងទី3ញាតិញោមទី3អនត្តានឹងបានធ្វើអីទៅបាំងញាតិញោមដែលមិនឃើញការពិតនៃជីវិតថាត្រឹមតែជារូបធម៌នៃមធម៌ត្រឹមតែវិទ្យារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងថាមានធ្វើអីទៅបាំងមានធ្វើអីទៅបាំងញាតិញោមដែលមិនអាចឃើញអនត្តាតាមសេចក្តីពិតបាននឹងគឺធ្វើមោហៈនឹងឯងមោហៈនេះប្រែមកថាសេចក្តីលងងដែលយើងប្រើអវិជ្ជាអីអីហ្នឹងគឺអង្គធម៌មោហៈហ្នឹងហើយមោហៈចិត្តសឹកហ្នឹងដែលវាមានលក្ខណៈមិនដឹងសភាវៈធម៌ជាលក្ខណៈអញ្ចឹងយល់ឃើញទៅតម្លើងទិដ្ឋិមានអ្នកទង្គមតកើងអីតាមការសន្និមត់ហ្នឹងហើយបានគេហៅព្រះអង្គគ្រូអីទៅនិយាយពីអូយហ្នឹងហើយឬក៏ហៅព្រះមន្ត្រីសង្ឃអីទៅឬក៏ហៅឯកឧត្តមហៅលោកជំទាវអីអីទៅធ្លាប់តែគេហៅលើកតំកំតំកាំងថ្ងៃណាមួយគេភ្លេចអត់បានហៅអន់ចិត្តទូចចិត្តរហូតដល់ប៉ុណ្ណេះទៅទៀតធ្លាប់តែញឹមដាក់ដល់ពេលគេភ្លេចញឹមដាក់ខឹងអានេះអត់ញឹមដាក់នឹងអញ្ចឹងហើយសេចក្តីពិតហ្នឹងតាមពិតរូបធម៌នាមធម៌ប្រព្រឹត្តទៅសោះជីវិតហ្នឹងយើងគិតមើលវិញ្ញាណឲ្យអស់ណាអស់ណីមើលនៅក្នុងបរមត្តធម៌ជីវិតយើងនេះទាំងលោកយាយទាំងលោកតាទាំងអាត្មាទាំងអស់លោកគ្រប់គ្នានេះណាគឺជាការសន្និមត់សុទ្ធសាធពិតដែរប៉ុន្តែពិតដោយសន្និមត់ពីព្រោះសច្ចៈវាមាន2សម្មតិសច្ចៈនិងបរមត្តសច្ចៈសម្មតិសច្ចៈគឺពិតដោយសន្និមត់មិនពិតដោយបរមត្តញាតិញោមគិតមើលក្នុងព្រះធម៌បានបញ្ជាក់យ៉ាងច្បាស់អញ្ចឹងក្នុងជីវិតរបស់យើងនេះមានបរមត្ត3បើមានបរមត្ត3ពីព្រោះធម្មតាបរមត្តទាំងអស់បរមត្តធម៌មាន4ហ្នឹងហើយបរមត្តធម៌មាន4ចិត្តបរមត្តចាប់ដើមមករូបបរមត្តចេតសិកបរមត្តចិត្តបរមត្តចេតសិកបរមត្តរូបបរមត្តនិព្វានបរម